បាទស្រីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូនេះដែរគឺខ្ញុំមិនមានជាកម្មវិធីអ្វីថ្មីមកបង្ហាញជូនបងប្អូនទេប៉ុន្តែសម្រាប់វីដេអូនេះផ្ទាល់ខ្ញុំនឹងលើកយកកម្មវិធី2ដែលជាកម្មវិធីដែលខ្ញុំធ្លាប់បាន review បង្ហាញជូនបងប្អូនរួចមកហើយបាទកម្មវិធីទាំងពីរនេះគឺជាកម្មវិធីមួយដែលអាចបងប្អូនទាំងគ្នារកទឹកប្រាក់ free ជាមួយវាតែម្ដងដោយគ្រាន់តែបងប្អូនទាំងគ្នាចូលមកបើកអ៊ីនធឺណិតហើយកម្មវិធីមួយទៀតដោយគ្រាន់តែបងប្អូនទាំងគ្នាចូលមក mining រៀងរាល់2ម៉ោងម្ដងនោះបងប្អូនទាំងគ្នានឹងអាចរកទឹកប្រាក់បានជាមួយវាតែម្ដងមកចឹងចំពោះកម្មវិធីទី1ដែលខ្ញុំលើកមកនិយាយកម្មវិធីមួយដែលមានឈ្មោះថា Honeygain បាទចំពោះកម្មវិធី Honeygain នេះគឺជាកម្មវិធីមួយដែលវាបានចេញយូរឆ្នាំមកហើយកម្មវិធីនេះគឺនៅតែបន្តអាចដកលុយបានរហូតដល់សប្តាហ៍ថ្ងៃនេះបាទចំពោះកម្មវិធី Honeygain នេះគឺគ្រាន់តែបងប្អូនទាំងអស់គ្នាចូលមកបើកអ៊ីនធឺណិតចោលជារៀងរាល់ថ្ងៃនោះបងប្អូនទាំងអស់គ្នានឹងអាចរកទឹកប្រាក់បានជាមួយវាបាទចំពោះរបៀបនៃការលេងកម្មវិធី Honeygain នេះគឺអត់អីពិបាកទេនៅពេលដែលបងប្អូនទាំងអស់គ្នាដំឡើងកម្មវិធីនេះយកមកលើទូរស័ព្ទដៃរបស់យើងរួចរាល់ហើយនៅពេលដែលបងប្អូនចង់រកទឹកប្រាក់ជាមួយវាបាទចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចូលមកបើកវាចោលហើយបន្តទៀតយើងចេញទៅវិញបាទចឹងបងប្អូននឹងឃើញខាងលើនេះបងប្អូននឹងឃើញកម្មវិធី Honeygain នេះគឺវានឹងជាប់នៅលើទូរស័ព្ទដៃរបស់យើងហើយបាទចំពោះកម្មវិធី Honeygain នេះគឺវាមិនទាមទារអ្វីច្រើនទេគឺគ្រាន់តែបងប្អូនទាំងអស់គ្នាចូលមកបើកវាជារៀងរាល់ថ្ងៃតែប៉ុណ្ណោះនោះបងប្អូនទាំងអស់គ្នាទទួលបានទឹកប្រាក់ពីវាមកវិញបាទហើយចំពោះកម្មវិធី Honeygain នេះគឺបងប្អូនទាំងអស់គ្នាអាចដកទឹកប្រាក់ចូលទៅក្នុងគណនី PayPal ហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ចេះចុះឈ្មោះរកលុយជាមួយកម្មវិធីមួយនេះគឺខ្ញុំនឹងដាក់ link នៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងគឺពីរបៀបនៃការចុះឈ្មោះដំឡើងកម្មវិធី Honeygain នេះយកម្ករកលុយលើទូរស័ព្ទដៃរបស់យើងបាទចំពោះកម្មវិធី Honeygain នេះគឺល្អមែនទែនហើយក៏ខ្ញុំធ្លាប់បានបង្ហាញបងប្អូនរួចមកហើយពីរបៀបនៃការដកទឹកប្រាក់ពីវាបាទយើងអាចដកទឹកប្រាក់បានយ៉ាងពិតប្រាកដមែនហើយទឹកប្រាក់ដែលយើងរកបានគ្រប់ចំនួន$20គឺយើងនឹងអាចដកលុយចូលទៅក្នុងគណនី PayPal បានហើយបាទចឹងចំពោះកម្មវិធីទី2គឺកម្មវិធីមួយដែលមានឈ្មោះថា Cryptotab បាទចឹងចំពោះ Cryptotab browser នេះគឺវាជា browser មួយបាទយើងអាចនិយាយបានថាជា app ផងឬក៏ជា browser ផងបាទចឹងចំពោះ Cryptotab browser នេះគឺវាមានមុខងារដើរតួដូចជាមួយនឹងច្រំ Firefox ឬក៏ Opera mini ដែរបាទចឹងគ្រាន់តែបងប្អូនទាំងគ្នាដំឡើងវាហើយឧទាហរណ៍ថាបងប្អូនចង់រកលុយជាមួយវាអញ្ចឹងបងប្អូនគ្រាន់ចុចលើវាបន្តមកទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះសម្រាប់អ្នកដែលថ្មីណាគឺបង្ហាញជាមួយទម្រង់បែបនេះបាទចឹងជំហានបន្ទាប់គឺបងប្អូនគ្រាន់តែចុចលើពាក្យថា Cryptotab dashboard នេះមកគឺបងប្អូននឹងឃើញទម្រង់បែបនេះហើយអញ្ចឹងដើម្បីយើងរកលុយជាមួយវាបានបងប្អូននឹងឃើញកន្លែងនេះបាទកន្លែងនេះគឺរៀងរាល់2ម៉ោងម្ដងគឺវានឹងលោតឲ្យបងប្អូនចុច mining ម្ដង mining គឺមានន័យថាវានឹងអាចបងប្អូនធ្វើការរកចំណូលជាមួយវាបាទអញ្ចឹងនៅពេលបងប្អូនចុច mining គឺកម្លាំង mining គឺបងប្អូននឹងឃើញខាងលើនេះហើយចំនួនទឹកប្រាក់ដែលយើងរកបានគឺលុយ Bitcoin បាទអញ្ចឹងចំពោះ browser មួយនេះឬក៏ app មួយនេះគឺវាល្អមែនទែនគឺយើងអាច mining លុយ Bitcoin មកវិញបានបាទអញ្ចឹងគឺលុយ Bitcoin សម្រាប់បងប្អូនខ្លះដែលគាត់បានស្គាល់គឺវាមានតម្លៃថ្លៃមែនទែនបាទអញ្ចឹងនេះគឺជាទីផ្សារលុយ Bitcoin ខាងក្រោមនេះបាទអញ្ចឹងចំពោះតម្លៃទីផ្សារបច្ចុប្បន្ននេះគឺ1 Bitcoin គឺស្មើរហូតដល់$5890ឯណោះបាទអញ្ចឹងឃើញថាវាថ្លៃមែនទែនគឺតែ1 Bitcoin តែប៉ុណ្ណោះបើយើងនិយាយស្ដាប់គឺតែ1កាក់តែប៉ុណ្ណោះ1កាក់ Bitcoin ទេគឺវារហូតដល់$50,000ឯណោះបាទអញ្ចឹងបើយើងរកបាន1កាក់ Bitcoin គឺមានន័យថាយើងអាចធ្វើផ្ទះយើងអាចទិញឡានបានហើយបាទអញ្ចឹងគឺថាវាថ្លៃមែនទែនចំពោះលុយ Bitcoin ហ្នឹងបាទចំពោះកម្មវិធីមួយនេះគឺបងប្អូនអាចធ្វើការសន្សំមានន័យថាយើងអាចរកលុយដោយសន្សំជាមួយវាបាទអញ្ចឹងអាចរយៈពេល3ខែ4ខែឬក៏5ខែម្ដងគឺយើងអាចរកលុយជាមួយវាបានអាចចាប់ពី$30 $40 ឬក៏$50ជាមួយ app នេះបាទអញ្ចឹងចំពោះការរកលុយជាមួយវាគឺ free តែម្ដងគឺមិនទាមទារអ្វីច្រើនទេបាទអញ្ចឹងពេលខ្លះវានឹងលោតវីដេអូផ្សាយពាណិជ្ជកម្មតែមួយឬក៏ពីរតែប៉ុណ្ណោះបាទគឺវាច្រើនតែមួយទេគឺឲ្យបងប្អូនមើលបាទអញ្ចឹងឃើញថា app នេះគឺវាល្អមែនតើខ្ញុំបានដំឡើងវាហើយយើងមិនទាមទារចំណាយពេលច្រើនជាមួយវាទេដោយគ្រាន់តែបងប្អូនទាំងអស់គ្នាចូលមក mining រៀងរាល់2ម៉ោងម្ដងអញ្ចឹងបងប្អូនឧស្សាហ៍ចូលមកបើកវា mining ទៅនោះបងប្អូននឹងរកលុយបានហើយអញ្ចឹងបងប្អូនឃើញហើយឥឡូវនេះគឺខ្ញុំបានលុយ5សេនមិនអត់សំទោសគឺ50សេនទៅវាទៀតហើយខ្ញុំទើបតែដកលុយចេញពី app នេះបានទេបាទអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលចង់ដឹងពីរបៀបនៃការដំឡើង app នេះយកមករកលុយលើទូរស័ព្ទដៃរបស់យើងហើយចេះចង់ដឹងពីរបៀបនៃការដកលុយចេញពី app មួយនេះគឺបងប្អូនចូលទៅមើលខាងក្រោម description របស់ខ្ញុំទៅគឺខ្ញុំនឹងដាក់ពី link ពីរបៀបនៃការចុះឈ្មោះដំឡើងកម្មវិធីនេះនិងរបៀបនៃការដកលុយចេញពី app នេះតែម្ដងហើយការដកលុយគឺបានពិតប្រាកដមែនលុយដែលយើងដកចេញពី app នេះគឺលុយ Bitcoinបាទអញ្ចឹងគឺ app មួយនេះគឺល្អមែនតើហើយ app មួយនេះគឺបងប្អូនអាចចូលទៅមើល YouTube បងប្អូនអាចចូលទៅមើល website ផ្សេងៗដែលគ្រាន់បងប្អូនចូលមកកន្លែងនេះបងប្អូនចូលកន្លែងនេះមក
បងប្អូនចូលកន្លែងសញ្ញាលេខបូកក៏បានចូលកន្លែង search ក៏បានដែរបងប្អូនចូលកន្លែងឥឡូវឧទាហរណ៍ថាចូលកន្លែងសញ្ញា search បន្ទាប់ទៅយើង search ពាក្យថាYouTube បងប្អូនវាពាក្យថា YouTube មកបាទបន្ទាប់មកទៀតវានឹងបង្ហាញបងប្អូនជាមួយទម្រង់ YouTube បងប្អូនគ្រាន់ចុចលើពាក្យថា YouTube មកគឺបងប្អូននឹងឃើញទម្រង់បែបនេះហើយអញ្ចឹងបងប្អូនគ្រាន់ចុចបន្តមកចុចលើសញ្ញា YouTube នេះមកគឺវានឹងនាំបងប្អូនអស់គ្នាចូលមកដល់ក្នុងទំព័រដើមឬក៏ dashboard នៃក្រុមហ៊ុន YouTube តែម្ដងឬក៏ app YouTube តែម្ដងអញ្ចឹងបងប្អូនអាចស្ដាប់ចម្រៀងបងប្អូនអាចមើលរឿងផ្សេងៗនៅក្នុងCryptotab browser នេះបានអញ្ចឹងបងប្អូនអាចចំណាយពេលលើ Cryptotab browser នេះគឺវានាំផលចំណេញរបស់បងប្អូនវិញគឺបងប្អូននឹងអាចរកប្រាក់ជា Bitcoin វិញបានបាទអញ្ចឹងលុយ Bitcoin គឺថ្លៃមែនទែនបើបងប្អូនអរគ្នាសន្សំលុយ Bitcoin បានកាន់តែច្រើននោះមានន័យថាបងប្អូននឹងអាចរកទឹកប្រាក់បានកាន់តែច្រើនផងដែរបាទចំពោះវីដេអូនេះគឺខ្ញុំមិនមានអ្វីច្រើនទេគឺខ្ញុំគ្រាន់តែចង់បង្ហាញបងប្អូនពី app 2នេះតែប៉ុណ្ណោះបាទអញ្ចឹង app 2នេះគឺវាជា app មួយដែលល្អគឺខ្ញុំធ្លាប់លេងជាមួយវាហើយឥឡូវនេះគឺខ្ញុំនៅតែបន្តលេងជាមួយវាហើយ app ទាំងពីរនេះគឺនៅតែបន្តអាចរកលុយបានដដែលបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ដឹងច្បាស់ពីរបៀបនៃការរកលុយឬក៏ចុះឈ្មោះរកលុយជាមួយ app ទាំងពីរនេះគឺខ្ញុំនឹងដាក់ link នៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងចាំបងប្អូនចូលទៅខ្ញុំនឹងបង្ហាញបងប្អូនទាំងនេះពីរបៀបនៃការចុះឈ្មោះជាមួយ app Honeygain និង app Cryptotab និងរបៀបរកលុយឲ្យបានកាន់តែច្រើនជាមួយ app ទាំងពីរនេះហើយចំពោះវីដេអូនេះគឺខ្ញុំមិនមានអ្វីច្រើនទេខ្ញុំក៏សូមបញ្ចប់វីដេអូប៉ុណ្ណឹងហើយក៏សូមអរគុណដល់បងប្អូនអរគ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់ហើយសម្រាប់បងប្អូនអរគ្នាចង់បានវីដេអូក្រោយៗពី Channel របស់ខ្ញុំសូមមេត្តាចុច Like Subscribe និងចុចនៅរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី Channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា